ដើរចូលបន្ទប់ទឹកស្រែសួរថាថ្ងៃស្អែកខ្ញុំរត់ដល់ទេពោទូលមិនបានរឿងក៏លាន់សុំបាញ់ចប់ស្នេហ៍អូនថាអូនមិនចង់តែតែពុកម៉ែអូនអ្នករៀបចំក្តីស្រឡាញ់បងត្រប់បាញ់ឡើងស្អិតរមួតតទៅនេះបែងដងខ្លានសួតអូនលែងឲ្យត្រួតលែងឲ្យលីលំវិជាអង្គបណ្ឌិតបងអស់សិទ្ធត្រឹមគ្រូបឋមចង់សើចក៏សើចលែងសមធ្ងន់ដូចទូភ្នំស្មុគពេញខួរក្បាលធំជួយចាត់តែដុកទ័រម៉ែអូនឲ្យប្រៀបធៀបមើលបើសិនជាបងគួជ្រើសមួយណាបងគ្មានចម្លើយមនុស្សអត់ធំហើយចេះយល់សាច់ការក៏គ្មានសិទ្ធអីតវ៉ាមើលទៅជីវ៉ាក៏ពេញចិត្តគេលុំខ្លួនឯងចាំទៅជាតិក្រៅចាំយកត្រាន់ត្រាយមកថ្នាក់ថ្នមថែចិត្តនិងមានកម្មស្រឡាញ់រាប់ឆ្នាំមិនបាននៅក្បែរក៏មិនគុំគួនមានស្នេហ៍រូបបងទាំងដែរដុកទៅI'm not the one who's running out of time.